ជាប្រជាខ្មែរនៅពេលនេះយើងបានចាប់ខ្លួនមួយថ្ងៃហើយបើខ្លាចតែលោកប្រធានសំណាក់នេះជិះ500នាក់មានពលរដ្ឋគាត់ទាំងច្រើនមកដល់ផ្ទះលោកហ៊ុនសែនប្រហែលជាលោកហ៊ុនសែនខ្លាចហើយគ្រាន់តែគេជិះទៅផ្ទះមិនសក់ក៏យកប្រធានមករាប់រយរាប់ពាន់នាក់ដែរអូយមកពេលណាលោកហ៊ុនសែនអើយចង់ចេញទៅអូយនាយករដ្ឋមន្ត្រីកៅបងប្អូនសាធារណជនប្រធានប្រជាយើងចង់ទៅបានណៃសូមអរគុណសូមជួយឡាយមិញវីដេអូឌឺលោកហ៊ុនសែនមួយជីកតាមផ្ទះបានខ្លាចគេយកទៅហៀនមកពួតផ្ទះនឹងគុកសូមអរគុណសូមជួយឡាយមិញវីដេអូនេះផង